ឡនណាធ្វើកែលក់ម៉ូតូប្រាក់សម្បត្តិពេជ្រសបប្រកាសជួយឧបត្ថម្ភដល់តារាកំ pl ែងជើងចាស់លោកតាសងស៊ីនៅថាវិការចំនួន500ដុល្លារបងប្អូនជាទីគោរពរាប់អាននេះគឺជាសញ្ញានៃទឹកចិត្តដ៏ល្អមួយទោះបីជាលោកតាសងស៊ីនៅពេលថ្មីនេះគាត់បានប្រកាសលក់ផ្ទះមិនមែនសុំជំនួយទេប៉ុន្តែនៅក្នុងនោះផងដែរដោយសេចក្តីអាណិតអាសូរជាពិសេសក៏គាត់បានផ្ដល់ទុកនៅគម្រោងអនុស្សាវរីយ៍ជាច្រើននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមជាពិសេសសង្គមសិល្បៈតែម្ដងដែលបំរើវិស័យចក្ខុនិងចំណីអារម្មណ៍ពុកម៉ែបងប្អូនប៉ុន្តែនៅពេលនេះដោយសារតែគាត់មានវ័យជរាហើយគាត់មានជំងឺប្រចាំកាយទៀតទើបគាត់មិនអាចធ្វើដំណើរដើម្បីទៅលេងកំ pl ែងក៏ដូចជាបំរើវិស័យចក្ខុបន្ថែមទៀតនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានស្គាល់រួចទៅហើយជាពិសេសអ្នកនិយមតាមដានវីដេអូ Live របស់ស្ត្រីដ៏ស្រស់ស្អាតម្នាក់ឈ្មោះពេជ្រជាថៅកែហាងលក់ម៉ូតូមួយកន្លែងយីហោប្រាក់សម្បត្តិដែលពូកែនិយាយរហូតធ្វើឲ្យអ្នកទស្សនាស្ដាប់មិនចេះចិនណាយនិងមិនចេះធុញទ្រាន់ចំពោះពាក្យសម្ដីដ៏ប៉ិនប្រសប់របស់នាងយ៉ាងណាមិញនៅល្ងាចថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021នេះថៅកែហាងស្រីដ៏ស្រស់ស្អាតរូបនេះនាងបានប្រកាសឧបត្ថម្ភជួយដល់អតីតតារាកំ pl ែងជើងចាស់លោកតាសងស៊ីនៅថវិកាមួយចំនួនព្រមទាំងមានពាក្យពេចន៍រៀបរាប់ថាលោកតាសងស៊ីមិនបានសុំជំនួយប៉ុន្តែខ្ញុំចង់ជួយដោយទឹកចិត្តពិតប្រាកដចៅមានបន្តិចបន្តួចសូមលោកតា1សូមជូនលោកតា500ដុល្លារលោកតាសងស៊ីគាត់បានបំរើនៅក្នុងវិស័យសិល្បៈកំ pl ែងតាំងពីខ្ញុំនៅកុមារភាពធ្វើឲ្យមហាជនសើចសប្បាយមករហូតឥឡូវនេះលោកតាសងស៊ីចាស់ខ្លាំងហើយមានជំងឺនិយាយក៏មិនបានបាត់បង់កូន2នាក់មានបំណុលលោកតានឹងបានសុំឲ្យមហាជននឹងជួយទិញផ្ទះរបស់គាត់ដើម្បីសងបំណុលគេផងដែរប៉ុន្តែនៅក្នុងនោះផងដែរបងប្អូនមហាជនមួយចំនួនក៏បានប្រែក្លាយទៅជាការជួយដោយថវិកាទៅវិញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like